សម្រាប់ព័ត៌មានជាបន្តគឺទូរស័ព្ទទំនើបស៊េរីថ្មី ម៉ាក Syntec ដាក់តាំងបង្ហាញម៉ូដនិងដាក់លក់ជាផ្លូវការហើយនាថ្ងៃទី12 13 14 កក្កដានេះក្រុមហ៊ុនកាហុកបានធ្វើការដាក់តាំងបង្ហាញនៅការមកដល់ថ្មីនៃទូរស័ព្ទ Smartphone SIM2 model Sapphire Frame P470 ដែលជាទូរស័ព្ទស៊េរីទំនើបចុងក្រោយរបស់ Syntec នៅផ្សារទំនើប City Mall ដែលមានការចូលរួមទស្សនាពីមនុស្សយ៉ាងច្រើនកកកមានមនុស្សជាច្រើនបានទន្ទឹងរង់ចាំការមកដល់នៃ Smartphone ទំនើបនេះព្រោះទូរស័ព្ទ Syntec model ថ្មីនេះមានមុខងារច្រើនសម្រាប់ការប្រើប្រាស់ដូចជាផ្ទៃអេក្រង់មានទំហំ 4.7 អ៊ីង HD ជាមួយនឹងកម្រិតភាពម៉ត់ 16 million color អាចថតរូបភាពឬថតវីដេអូបានច្បាស់ក្នុងកម្រិត HD ហើយប្រតិបត្តិការដោយប្រព័ន្ធ Android Jelly Bean 4.2 ឯល្បឿននៃការប្រើប្រាស់វិញគឺមានល្បឿនលឿនដូច្នោះការប្រើប្រាស់មានលក្ខណៈលឿនរហ័សមិនរអាក់រអួលពិសេសជាងនេះទៅទៀតចំពោះ Smartphone ទំនើប model P470 នេះលោកអ្នកអាចអានសរសេរនិងប្រើប្រាស់ menu ជាអក្សរខ្មែរបានយ៉ាងពេញលេញដែលបដូរពីភាសាអង់គ្លេសទៅជាភាសាខ្មែរទាំងស្រុងបូករួមជាមួយនឹងតម្លៃដ៏ពិសេសជាងគេបំផុតដែលពុំធ្លាប់មានក្នុងប្រទេសកម្ពុជាកម្មវិធីដាក់តាំងបង្ហាញនៅការមកដល់នៃ Smartphone ដ៏ទំនើបនេះគឺធ្វើឡើងដើម្បីផ្ដល់ឱកាសឲ្យអតិថិជនទាំងអស់បានទទួលយកនូវបទពិសោធន៍ថ្មីតាមរយៈការធ្វើតេស្តសាកល្បងដោយផ្ទាល់នៅផ្សារទំនើប City Mall ចំពោះការទិញទូរស័ព្ទ Syntec Sapphire Frame P470 ក្នុងរយៈពេល3ថ្ងៃនៃការតាំងបង្ហាញនេះអតិថិជនទាំងអស់នឹងទទួលបានការបន្ថែមជូនយ៉ាងច្រើនសន្ធឹកសន្ធាប់ដូចជាអង្គចងចាំ 8GB ស្រោមការពារទូរស័ព្ទអាវយឺត Syntec អាវភ្លៀងនិងសម្បត្តិទស្សនាភាពយន្ត 3D ចំនួន2សន្លឹកដែលការបន្ថែមជូននេះធ្វើឡើងសម្រាប់តែ3ថ្ងៃប៉ុណ្ណោះនៅផ្សារទំនើប City Mall ថ្ងៃទី12ដល់ថ្ងៃទី14 ខែកក្កដានេះបច្ចុប្បន្ននេះទូរស័ព្ទដៃ Syntec កំពុងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់អតិថិជនជាតិកម្ពុជាព្រោះ Syntec តែងតែនាំមកជូនអតិថិជនទាំងអស់នៅបច្ចេកវិទ្យាទំនើបងាយស្រួលប្រើប្រាស់ហើយផ្ដល់ជូនក្នុងតម្លៃដ៏សមរម្យបំផុត